ស្ពានគាត់ពីចាចាប់ដែរពីសាច់ឆ្នាំចាប់ឯសារតែពេលវេលាយើងក៏សល់ត្រឹមតែបាត់ចៃទីនេះចៃទីនេះទុកសម្រាប់ប្រគេនតបអង្គគ្រូតែយ៉ាងណាយ៉ាងណីក៏ឯងស្អែកបន្តទៀតបាត់អ្នកទុកប្រគេនអង្គគ្រូខ្ញុំកណ្ដាលសូមសូមកិច្ចមកស្ការបោះកណ្ដាលបងគ្រូដោយសេចក្ដីគោរពនិងឲ្យសេចក្ដីជ្រះថ្លាទៀតណាកិច្ចបោះកណ្ដាលសូមនិមន្តបងគ្រូបន្តក្នុងកម្មវិធីនេះធម្មអនុមោទនីអន្តិនណាជាបឋមខ្ញុំប្រាករណាសូមលោកហថានមស្ការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមថ្វាយបង្គំព្រះត្រីសង្ឃណាគ្រប់ព្រះអង្គរួមទាំងបកណាទេរាទេរាគ្រប់ព្រះអង្គទាំងអស់ទាំងណាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលបានស្ដាប់ឬសំឡេងនៃការផ្សព្វផ្សាយព្រះធម៌កម្មវិធីព្រះពុទ្ធសាសនាក្នុងរាត្រីនេះជារាត្រីទី3ដែលបើកស្ថាបនាណាទទួលទូសាមញ្ញញោមទៅតែបាន2រាត្រីប្រុសរាត្រីតាមដើមគឺសរុបថាវិការត្រូវអានលំអិតអញ្ចឹងទទួលញាតិញោមចូលរួមក៏ទៅតែបានពីពីរាត្រីត្រូវហើយណាពីរាត្រីណាហើយអាចនឹងទទួលថ្ងៃស្អែកមួយរាត្រីទៀតណាឥឡូវមានញាតិញោមដតៃដតៃផ្លែកផ្លែកនៅញោមសៀមរាបនៅញោមម្លៃនៅញោមខាងកុលបរិយបានម្នាក់ដែរហើយញាតិញោមផ្សេងផ្សេងទៀតអាចមានឱកាសចូលរួមថ្ងៃស្អែកណាបានច្រើនគ្នាក៏ល្អដែររាត្រីនេះគឺថ្ងៃ9កើតណា9កើតខែខែបោះនាមកលឯកសារពុទ្ធសករាជ2563បន្តបន្តទៅខ្ញុំអាណាថ្មាមិនសំដែងជាធរអាណានោះទេគឺសូមមើលនៅការពលចូលរួមស្ថាបនាក៏ដូចជាចូលរួមបញ្ចេញមតិយោបល់របស់ញាតិញោមពុទ្ធបរិស័ទណែសម្មញខ្ញុំបានសក់លាវពេញគាត់បានសំណុំពង3ចំណុចសំខាន់សំខាន់ណាហើយខ្ញុំនៅថ្មបានបកស្រាយចំណុចទី1ទី2ហើយតទៅជាមួយនឹងធម្មការីនៅក្នុងកម្មវិធីពីរឿងការសំដែងធម៌ក៏ដូចជាការឆ្លើយសំណួរនៅក្នុងបេដកហើយទី2តកតងជាមួយនឹងក៏មានទស្សនៈ
បើមានលុយផ្សាយបន្តបើអត់មានលុយបាត់ហើយខ្ញុំណាថ្មបានបកស្រាយសមមិនហើយណាកម្មវិធីនេះគឺដង្ហើមនៅលើញាតិញោមពុទ្ធបរិស័ទណាប្រសងក្នុងកម្មវិធីប្រៀបបានដូចជាអ្នកដែលដកដង្ហើមចំណែកឯដង្ហើមគឺប្រៀបបានដូចជាញាតិញោមអ្នកឧបត្ថម្ភអញ្ចឹងបើសិនជាអត់មានការឧបត្ថម្ភប្រៀបបានដូចជាអស់ដង្ហើមដកអញ្ចឹងដែរចឹងខ្ញុំដែរគ្រាន់តែចូលរួមនំពោញោមវិញថាពាក្យហ្នឹងក៏មិនជាធ្ងន់អីទេក៏ជាការពិតត្រង់ថាកម្មវិធីនេះគឺផ្សព្វផ្សាយពធរារោរត្រីនេះក្រោមការឧបត្ថម្ភពីពុទ្ធបរិស័ទដែលជាអ្នកមានសទ្ធាទូទៅដូចដែលមានឈ្មោះអានជារៀងរោរត្រីឬក៏មានឈ្មោះអានបញ្ជាក់ចុងឆ្នាំនេះតាមរយៈដានណាហ្នឹងគឺអរគុណញោមច្រើនដែលបានចូលរួមជាមតិយោបល់ណាហើយនៅសំណពោទី3ហ្នឹងគឺរឿងការបង្ហាត់បង្រៀនព្រះវិធម្មថែមថែមថ្ងៃឬក៏ថែមរាត្រីហ្នឹងគឺគាត់បានពោរៀបរាប់ច្រើនណាតេតើងជាមួយនឹងប្រធរដែលគាត់ធ្លាប់បានស្ដាប់ធ្លាប់បានរៀនណាធ្លាប់បានស្លាប់ធ្លាប់បានរៀនព្រះអភិធម្មជាមួយខ្ញុំណាថ្មភាពពីមុនមកក៏ដូចជាស្ដាប់ការសំដែងស្ដាប់ការបង្រៀនតាមបុព្វជុកជារឿយៗមកជាការពិតហើយប៉ុណ្ណាព្រះធម៌ព្រះវិន័យ 84,000 ប្រធមខណ្ឌណា 84,000 ប្រធមខណ្ឌហ្នឹងគឺថាយើងគិតអំពីព្រះត្រៃបិដកទាំង3ព្រះវិន័យបិដកព្រះសតន្ត្របិដកព្រះអភិធម្មបិដកណាក្នុងពេលដែលយើងនិយាយអំពីការវិន័យហ្នឹងគឺវិន័យព្រះអភិធម្មមុនគេវិន័យពីគម្ពីរមហាប្រធានមកទាំងណាវិន័យពីគម្ពីរមហាប្រធានមកណាហ្នឹងហើយវិន័យពីបិដកលេខណា110109 108 107 106ណា105 104 103 102 101ដល់100 99 98 97 96ណា95 94អីចឹងមកនឹងអស់ព្រះវិធម្មនឹងចំនួន17អអស់ចំនួនគម្ពីរមហាបឋានហ្នឹងគឺ17ភាគណាច្រើនតែ17ភាគហើយបានវិន័យតមកយមកៈមកថាវត្ថុបុគ្គលបញ្ញាធិបតថាវិភាំងធម្មសង្កណីហោហាមកវិន័យតាមលំដាប់នៃកពីអញ្ចឹងព្រោះប្រធមមានចម្រើណាប្រធមមានចម្រើក្នុងការសំដែងនៅព្រះវិធម្មដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងគឺមានចម្រើទៅតាមលំដាប់ចឹងវិន័យហ្នឹងគឺវិន័យធម៌ដែលជ្រៅមុនគេឬក៏វិន័យធម៌ដែលលំបាករៀនជាងគេមុនគេទៀតហើយបានវិន័យបន្តមកគឺវិន័យប្រសូតទៀតវិន័យវិគម្ពីរពុទ្ធវង្សចក្រយបៃដកភាគ77មកហើយបានចុះមកអបទាន76 75 74 73 72អស់អបទាន5ក្បាលទៀតបានវិន័យបរិសម្ពទាមៈ71 79ណាអស់បរិសម្ពទាមៈទៅបានចូលវិន័យនៅគតិកនិកាយចូលអនិទេស63 67បានវិន័យមហានិទេស66 65 64
បាទមាននេះជា10ណាមាននេះជា10 63 62 61 60 59 58អស់ជា10ទៀតទៅបាទមាននេះទេរគាថា57ណាហើយបានទេរគាថា56មកចុះមកណាអធិរគាថា56ទេរគាថា7ណាហើយបានចុះមកវិមានវត្ថុអពេតវត្ថុ57 56ដែរ56កន្ទុយ56ហ្នឹងថេរគាថាដែរហ្នឹងហើយហើយបានវិនិច្ឆ័យថេរគាវិនិច្ឆ័យវិមានវត្ថុ55នេះបានចុះមក54សុតនិបាត53ទេវតកៈមកហោ5មកហ្នឹង52ឧទានគាថាធម្មបតខតកៈបាថៈគឺវិនិច្ឆ័យមករហូតដល់វិដលិ14ហ្នឹងហើយខ្ញុំណាស់អាត្មានិយាយប៉ុណ្ណឹងចុះតេតងរឿងការវិនិច្ឆ័យហ្នឹងអញ្ចឹងខ្ញុំគាត់ឃើញថាការសិក្សានៅព្រះធម៌ព្រះវិន័យជាពិសេសគឺព្រះវិធម៌នេះគឺជាធម៌ដែលជ្រាលជ្រៅហើយវិនិច្ឆ័យមុនគេទៀតអញ្ចឹងគាត់សំណូមពរដើម្បីឲ្យកម្មវិធីហ្នឹងដាក់រៀបត្រីបន្ថែមក្នុងការបង្ហាត់បង្រៀនហើយលំអិតនៅលំអិតបញ្ហាសំណូមពរចំណុចនេះគឺខ្ញុំណាស់អាត្មាមិនតន់បកស្រាយប្រគិនជូនអីរៀបត្រីនេះទេព្រោះត្រូវការវិភាសាជាមួយនឹងធម្មការីក្រុមព្រះអង្គបានលោកចូលរួមផ្ដល់មតិយោបល់មកហើយអាចនឹងបានអានេះគ្រាន់តែអាចទេណាព្រោះអីកម្មវិធីយើងបើឲ្យសួរសំណួរច្រើនរាត្រីដែរក៏ទៅ5រាត្រីដែរបងហើយក្នុងនោះក៏ញាតិញោមអ្នកសួរក៏មិនជាច្រើនដែរទេអញ្ចឹងកម្មវិធីអាចនឹងបន្ថែមរាត្រីបរិយាព្រះវិធម្មអាហ្នឹងខ្ញុំណាត់អាត្មាក្រិនតែប្រគេនជំរាបជូនទេតែមិនទាន់សម្រេច 100% ទេបងហើយបន្តមកគឺញោមបាសិកាគង់ព្រឿនណាដូនជីវត្តព្រំបាក់ហ្នឹងគាត់បានចូលរួមណាដំបូងគឺគាត់បានជូនពោជូនបនណាជូនពោដល់ពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានឧបត្ថម្ភកម្មវិធីពលិពុទ្ធសាសនារយៈពេល1ឆ្នាំតាមរយៈគាត់ណាតាមរយៈបាសកឡៅឡាយបាសកាគង់ព្រឿនណាហ្នឹងគឺយើងនិយាយដល់ឆ្នាំនេះណាឆ្នាំកន្លងទៅហើយយើងមិនអាចនិយាយទេយើងនិយាយត្រឹមតែឆ្នាំនេះដែលសរុបចុងឆ្នាំនេះណាពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានឧបត្ថម្ភតាមរយៈគាត់ហ្នឹងគឺគាត់បានពោលសរសើរទឹកចិត្តណាទឹកចិត្តជ្រះថ្លានៃការគាំទ្រហើយនឹងបានពោលប្រកេនបនជូនបនណាគេបនជូនបនដល់ព្រះសង្ឃដល់ពុទ្ធបរិស័ទអីហោហែចឹងទៅហើយចំណុចទី2គឺគាត់បានពោលសរសើរនៅទឹកចិត្តរបស់ព្រះសង្ឃនៅវត្តសុភមង្គលព្រះអង្គថនណាតែលោកមានសន្តានចិត្តល្អអនុគ្រោះហើយគាត់បានយកសម្បត្តិបពុទ្ធជនឹងចែកពុទ្ធបរិស័ទដែលទៅសមាទានសិលជ្រារាល់ថ្ងៃសិលនៅវត្តសុភមង្គលហោហែអីចឹងទៅណាហើយបានតបតមកក៏សំណូមពរឲ្យពុទ្ធបរិស័ទនឹងគាំទ្រក៏ដូចជាចូលរួមឧបត្ថម្ភថវិកាដើម្បីចូលរួមក្នុងការផ្សព្វផ្សាយពធនៅក្នុងកម្មវិធីអីបន្តបន្តណានឹងចំណាត់អាត្មានិយាយកាត់កាត់អំពីការចូលរួមរបស់គាត់ហើយនឹងជាពិសេសគឺសរសើរនៅទឹកចិត្តរបស់ព្រះសង្ឃនៅក្នុងវត្តហើយនឹងពុទ្ធបរិស័ទនៅក្នុងវត្តតែម្ដងវត្តសុភ័ក្រ
ាវត្តមួយដែលខ្ញុំកណាត់អាភិបធ្លាប់បានបង្ហាត់បង្រៀនពធធ្លាប់បានសំដែងធររយៈពេលខ្លីផងដែរកាលពីរវាងឆ្នាំបើខ្ញុំណាត់ថ្មចាំមិនភ្លេចទេគឺរវាងឆ្នាំ2002ណា2001 2002ទេណាខ្ញុំណាត់ថ្មធ្លាប់បានទៅថ្ងៃសិលអយវត្តថ្ងៃសិលបើកម្មវិធីសន្តានាថ្ងៃសិលនៅក្របដល់ឈើទៀតកាលនោះដូចជានៅក្របដល់ស្វាយហើយបងភ្លេចដែរហើយហ្នឹងហើយដូចជានៅក្របដល់ស្វាយដោយសារតែនៅកន្លែងវាលហ្នឹងស្រួលនិយាយធោះច្បាស់ល្អនៅក្នុងសាលាហ្នឹងត្រូវសំឡេងទៅច្បាស់គេថាថប់ថប់អីចឹងណាហ្នឹងគឺខ្ញុំណាត់អាត្មាធ្លាប់បានទៅកាលពីរជ្ជកាលរជ្ជកាលគឺសម័យលោកគ្រូសៀនណាគូចារិកានៅវត្តហ្នឹងណាតើអូសៀនហ្នឹងលោកកន្លែងចូលចិត្តខ្ញុំណាស់ធម្មភាពណាស់ឲ្យតដល់ថ្ងៃសិលដឹងខ្ញុំណាស់ទៅអញ្ចឹងចឹងហាន់ណាឆ្ងាយឆ្ងាយហ្នឹងទុកពួកគេដែរតែគេលោកគ្រូឆាន់ឲ្យមានកម្លាំងនិយាយធោះខ្ញុំណាស់ថ្មសើអាសើលោកណាស់ណាលោកអូសៀនហ្នឹងចិត្តល្អហើយបដិបត្តិធម៌បានល្អតែមុនលោកសុគតហ្នឹងលោកអាពាតអាពាតខ្លាំងណាស់ប៉ុន្តែលោកមិនដែលធ្ងន់មកអឹសទេមិនដែលធ្ងន់មកអឹសទេណាខ្ញុំណាស់អាត្មាទៅថ្វាយអង្គមតល់សួរណាឃើញលោកស្ងាត់ស្ងាត់ចឹងទៅសួរពីសុខភាពពីអីហ្នឹងលោកថាឈឺពេញខ្លួនទាំងអស់ហ្នឹងកន្លែងណាក៏ឈឺដែរប៉ុន្តែខ្ញុំណាស់អាត្មាក៏សរសើរលោកមែនទែនអត់ដែលធ្ងន់អត់ដែលពោលអត់ដែលនិយាយប្រាប់ដល់ណាថាអាត្មាហ្នឹងពិបាកទ្រាំអីអត់សោះហ្នឹងគឺល្អសៀនហ្នឹងល្អមែនទែនពីនិយាយពីរឿងការបដិបត្តិធម៌របស់លោកទៅណាដូច្នេះជីវិតមួយដែលខ្ញុំណាត់ថ្មធ្លាប់ចាញ់ចូលហើយស្កលតាំងពីឡាវសៀនមកតមកឡាវសឿនហើយនឹងឡាវញៀនហើយរហូតដល់បច្ចុប្បន្ននេះឡាវជាគ្រូចារិកាណាហើយព្រះអង្គថនគ្រូសុខស្ដាមដល់ថ្ងៃនេះណាចឹងសូមអរគុណច្រើនចំពោះព្រះអង្គគ្រូចារិកាជាមួយព្រះអង្គគ្រូសោតហើយនៅគណៈកម្មការដែលបានអនុញ្ញាតដើម្បីឲ្យពុទ្ធបរិស័ទនៅក្នុងវត្តជារៀងរាល់ថ្ងៃសិលហ្នឹងបានចូលរួមឧបត្ថម្ភក្នុងកម្មវិធីទាំងអរគុណធំតាមមកទៀតគឺមានញោមបាសិកាឆៃឈិតនៅខាងបត់ត្រង់ក៏ជាអ្នកដឹកនាំថវិកាបងប្អូនជុកដែរគាត់បានពោលបញ្ជាក់ពីទឹកចិត្តណាទឹកចិត្តស្មោះត្រង់របស់គាត់ណាសូមឲ្យពុទ្ធបរិស័ទទាំងអស់ដែលឧបត្ថម្ភតាមរយៈគាត់ហ្នឹងកុំអោយពាក្យខ្មែរយន្តកុំអោយស៊ីចិត្តកុំអោយថាគាត់ជួយដល់នំថាវិការហ្នឹងបានចំណេញឬក៏បានថ្លៃម៉ូតូបានថ្លៃអីឬក៏យកលុយទៅចាយទៅខ្លួនអីគឺអត់ទេគាត់ចំណាយថាវិការខ្លួនគាត់ទាំងអស់ប្រាប់ធ្វើដំណើរក៏ដូចជាចូលរួមឧបត្ថម្ភខ្លួនគាត់ផងដែរចឹងសូមឲ្យពុទ្ធបរិស័ទទាំងអស់គ្នានឹងឯងយល់ឬក៏ជ្រាបច្បាស់អំពីការដឹកនាំថវិកាតាមរយៈគាត់ហ្នឹងហើយនឹងពោលសរសើរអំពីពុទ្ធបរិស័ទដែលមានចិត្តល្អឲ្យតែឃើញគាត់ដាក់សម្បត្តិទៅគឺត្រេកអរចូលរួមក្នុងការបួជជានៅព្រះធម៌ហើយគាត់បានប្រគេនបន់ជូនបន់ពុទ្ធបរិស័ទដែលបួជជាព្រះធម៌តាមរយៈគាត់ក៏ដូចជាស្ដាប់តាមកម្មវិធីហ្នឹងផងដែរណាហើយជាចុងក្រោយគាត់បានពោលថាគាត់នឹងជួយ
ាត់នឹងជួយដឹកនាំថាវិការបងប្អូនសិស្សរហូតដល់គាត់អស់ជីវិតហើយខ្លាំងបងខ្ញុំណាពាក្យមួយម៉ាត់នេះគឺខ្លាំងណាស់ខ្ញុំណាហ្នឹងហើយមានន័យថាសច្ចាណាសច្ចាទៅឋានណាអស់មួយជីវិតដោយខ្ញុំបាសិកាគងព្រឺមកសក់ឡាឡាយដែលក៏ធ្លាប់និយាយកន្លងមកដែរណាដល់រាប់ណាស់ដែលកម្មវិធីនេះនៅដំណើរការគឺនៅតែជួយឧបត្ថម្ភអញ្ចឹងអរគុណអំពីទឹកចិត្តរបស់ញាតិញោមបងហើយបាសិកាឆាចិត្តក៏គាត់បានអានបៃដកហើយនឹងចូលរួមអានជាធម្មទានហើយនឹងសាកសួរជាសំណួរផងដែរហើយខ្ញុំដល់អាត្មាសំណុំពោវិញថាខ្ញុំអានបៃដកបានច្រើនខ្ញុំឆ្ងល់អីខ្ញុំចុចយកចំណុចសំខាន់សំខាន់មកខ្ញុំសាកសួរទៅឆាប់យល់បើខ្ញុំសួរលក្ខណៈវែងពេកដូចថាឲ្យអធិប្បាយទៅពតទី1ទី2ទី3ជាប់គ្នាអីចឹងច្រើនណាខ្ញុំច្រើនបងហ្នឹងគឺត្រូវការអធិប្បាយរយៈពេលវែងចឹងកម្មវិធីយើងមានរយៈពេលខ្លីណាគ្រាន់តែបើកម្មវិធីហើយនឹងបើកទទួលទូរស័ព្ទហ្នឹងអស់កន្លះម៉ោងបាទឬក៏20នាទីជាងចឹងការឆ្លើយសំណួរនៅសល់ពេលខ្លីដែរហ្នឹងបើខ្ញុំសួរគឺថាក្នុងមួយរាត្រីហ្នឹងវែងឬក៏ច្រើនសំណួរច្រើនតពួរហ្នឹងអធិប្បាយมันបានពឹកស្ដាទេបងណាហើយរាត្រីនេះខ្ញុំខាងប៉ៃប៉ែនណាខ្ញុំណាអាត្មាសូមជាស្រ័យដែរខ្ញុំអត់រិះគន់មិនដឹងថាយល់ថាម៉េចដែរខ្ញុំអាត្មាគ្រប់ព្រះអង្គមិនគិតតែខ្លួនឯងល្អគ្រប់សពអីទេព្រោះការនិយាយស្ដីនឹងការពោលធោក៏តែងតែមានការផ្លៀងផ្លាត់អីខ្លះហើយរាត្រីខ្លះក៏មានការកត់សំណួរដូចដែលញោមប៉ោយប៉ែតបានលើកមកអញ្ចឹងកត់សំណួរមិនតាន់ឬក៏មិនច្បាស់អីហ្នឹងគឺតែងតែមានហើយអញ្ចឹងញាតិញោមក៏មិនមានការទីទៀនអីណាសរសើរដែរសរសើរញាតិញោមមិនព្រមទីទៀនហើយញោមក៏ប៉ោយប៉ែតបានសក់4ហ្នឹងក៏ថាកម្មវិធីប្រសងក្នុងកម្មវិធីអីមិនមានកំហុសមិនមានអីទេចំណុចទី1ដែលកាត់លើកឡើងមកហ្នឹងហើយកាត់ពោលសរសើរកម្មវិធីដែលនិយាយតែធម៌វិន័យសត្វក្នុងបត្រៃវិដកมันអនុញ្ញាតឲ្យលើកនៅសធម្មបដិរូបមកពោលក៏ដូចជាមកសាកសួរអីទេហ្នឹងគឺចំណុចទី1ដែលកាត់លើកឡើងមកហ្នឹងសរសើរកម្មវិធីស្ដាយធម៌បានល្អដើម្បីថែរក្សានៅប្រពុទ្ធវចនៈឲ្យបានគង់វងយូរអង្វែងឲ្យហោហែមកហ្នឹងគឺជាចំណុចទី1ដែលគាត់បានលើកឡើងមកណាហើយក៏សរសើរញោមដែរដែលបានព្យាយាមអានបៃដកហើយនៅបានចូលរួមអានបៃដកបានសាកសួរសំណួរបានច្រើនហ្នឹងគឺខ្ញុំកណាអាត្មាសូមថ្លែងអំណរគុណចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទូទៅគ្រប់គ្នាទាំងអស់ដែលបានស្ដាប់លើនៅក្នុងរាត្រីនេះរាត្រីនេះគឺប៉ុណ្ណឹងចុះប្រអស់មកហើយសូមបន្តរាត្រីថ្ងៃស្អែកខ្ញុំនៅអាត្មានឹងបកស្រាយបន្តទៀតណាសូមប្រគេនបន់ជូនបន់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាជាបងគ្រូបាននិមន្តក្នុងការអំពេញសក្តីខាងចង់មុននៅបិចោបសូមប្រគេនបន់កសរកណៈគ្រប់ចាស់គ្រប់ព្រះអង្គជូនបន់កសរញាតញោមពុទ្ធបរិស័ទប្រសើរទាំងឡាយគ្រប់គ្នាជ្រះថ្លាត្រេកអរអនុមោទនាបានចំណែកបន់កសរស្មើស្មើគ្នាពេលនេះខ្ញុំគណៈអាត្មាភាពសូមក្រាបថ្វាយបង្គំលានិងចម្រើនពូលីសូមអនុមោទនា
លាគុណចាស់គ្រប់ព្រះអង្គលាញាតិញោមគ្រប់អ្នកត្រឹមតែប៉ុណ្ណឹងពោហើយសម្រាប់ពោញោមបាទកាលីផងបងថ្វាយគុំមិនបានឆ្លើយតបពីមុនអស្ចារ្យជូនបងជូនកសលគ្រប់គ្នាគ្រប់អង្គគ្រប់គ្នាណាសូមលាគុណចាស់គ្រប់ព្រះអង្គនិងលាញាតិញោមត្រឹមតែប៉ុណ្ណឹងរាត្រីសួស្តី